សូមគោរពជំរាបសួរលោកលោកស្រីដែលបានតាមដាននៅព័ត៌មានថ្មីពី Channel YouTube របស់យើងខ្ញុំលំដាប់ទៅនេះសូមជូនព័ត៌មានថ្មីគឺសហជីពថាលោកហ៊ុនសែនមិនគួរឲ្យកម្មការនីមានផ្ទៃពោះចូលរួមពិធីសម្ណេះសំណាលមន្ត្រីសហជីពព្រួយបារម្ភអំពីសុវត្ថិភាពរបស់កម្មការនីមានផ្ទៃពោះដែលចូលរួមពិធីខុសនេនយោបាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនការព្រួយបារម្ភនេះ គឺបន្ទាប់ពីលោកហ៊ុនសែនប្រកាសថាមានកម្មការណីមួយចំនួនបានសម្រាកូននៅពេលចូលរួមពិធីសំណែសម្ណារបស់លោកកម្មការណីរងចាក់ដែលមានផ្ទៃពោះជិតគ្រប់ខែមួយចំនួនអាចប្រឈមគ្រោះថ្នាក់ទាំងម្ដាយនិងកូនដោយសារតែពួកគាត់ទទួលរងសម្ពាធពីមន្ត្រីនិងថៅកែរោងចក្រ ទៅចូលរួមអង្គយុយស្ដាប់រយៈពេលយូរនៅក្នុងការខុសនារនយោបាយរបស់លោកនាយករដ្ឋមន្ត្រីជាស្ដែងមានកម្មការនីម្នាក់នៅខេត្តស្វាយរៀងសម្រាប់កូនបានជោគជ័យប៉ុន្តែកម្មការនីផ្សេងទៀតនៅខេត្តកំពង់ឆ្នាំងសម្រាប់កូនមិនបានជោគជ័យឡើយដោយមានទ ਿਰ ុកពីរនាក់បានស្លាប់ក្នុងពេលចូលរួមពិធីជួបសំណេះសំណាលជាមួយលោកហ៊ុនសែនប្រធានសហភាពកាងយាកម្ពុជាក៏ លោកអដ្ឋនមានប្រសាសន៍ថាជារឿងមិនត្រឹមត្រូវនឹងជារឿងរំលោភសិទ្ធិកម្មករប្រសិនបើពួកគាត់មានផ្ទៃពោះជិតឆ្លងទន្លេតាមខែកំណត់ប៉ុន្តែក្រុមហ៊ុននៅតែដម្រូវឲ្យគាត់ទៅធ្វើការឬទៅចូលរួមពិធីសំណែសម្ណារបស់លោកនាយករដ្ឋមន្ត្រីលោកបន្តថាតាមច្បាប់កម្មការនីយដែលមានផ្ទៃពោះ អាចសូមច្បាប់សម្រាប់មុនពេលសម្រាប់កូនយ៉ាងហោចណាស់មួយខែហើយពួកគាត់ក៏មានសិទ្ធិទទួលបានការសម្រាកលំហែមិត្តភាពរយៈពេល3ខែឬ90ថ្ងៃដែរ medel ដឹកនាំសាស្ត្រាចារ្យរូបនេះបញ្ជាក់ទៀតថាក្នុងកំឡុងពេល2ខែដំបូងដែលកម្មការនីត្រឡប់ទៅធ្វើការវិញគាត់ត្រូវធ្វើការងារណាដែលស្រាលតែប៉ុណ្ណោះហើយថាក្រមហ៊ុនមិនអាចបញ្ឈប់ពួកគាត់មុនពេលឬក្នុងពេលកំពុងសម្រាកលំហែមិត្តភាពឡើយលោកអាត់ថុនកន្លងមកយើងដឹងថា មានបញ្ហាច្រានអំពីស្រ្តីស្រ្តីខ្លះត្រូវបានគេបញ្ចុះពីការងារនៅពេលគេដឹងថាមានផ្ទៃពោះស្រ្តីខ្លះទៀតធ្វើការទូបីដឹងថាគាត់មានផ្ទៃពោះហើយមិនឲ្យការងារកន្លែងរៀងស្រួលឬធុះទេគឺគេឲ្យធ្វើកន្លែងធ្ងន់ឬកន្លែងការងារដែលស្រ្តីខ្លះត្រូវបានអនុញ្ញាតឲ្យធ្វើការរហូតដល់ឆ្លងទន្លេអានឹងហើយដែលប៉ះពាល់ដែលគេគួរតែមើលក្នុងករណីដែលគាត់ដកម្រិតនឹងហើយគាត់ត្រូវមកទទួលសម្ដេចទៀតហើយគាត់ពិបាកអង្គុយហើយយើងដឹង ហើយត្រៀមចាំមុនមួយម៉ោងពីរម៉ោងរហូតដល់និយាយចាប់យូរដែរដូច្នេះខ្ញុំគិតថាកាន់តែធ្វើឲ្យគាត់លំបាកទៀតព្រោះបើគាត់នៅក្រៅគាត់អាចសម្រាក់ដើរលេខកាតប័ណ្ណជើងប័ណ្ណអីបានដូច្នេះខ្ញុំគិតថាអ្នកមានផ្ទៃពោះជិតដល់ឆ្លងតុនលេមិនគួរឲ្យគាត់មកចូលរួមស្ដាប់ទេសម្រាប់ការបោះឆ្នោតអាណត្តិទី7នេះ លោកហ៊ុនសែនបានចុះជួបកម្មគណៈស្ទើររាល់ថ្ងៃដោយអាណត្តិមុនដែរដើម្បីស្វែងរកការគាំទ្រពីកម្មគណៈគឹកត្រឹមថ្ងៃទី27មិថុនាលោកបានជួបកម្មគណៈជិត28ដងហើយដោយម្ដងលោកចំណាយពេលនិយាយឲ្យកម្មគណៈស្ដាប់ប្រហែល1ម៉ោងកន្លះពេលដឹកនំដែលជាប់ឈ្មោះជាជនទុករលួយរូបនេះតែងផ្ដល់ថវិកាចំនួន20,000រៀលសម្រាប់កម្មគណៈម្នាក់ដែលអង្គុយស្ដាប់លោកហើយក្នុងពិធីជួបជុំម្ដងមានកម្មគណៈខ្ទង់10,000នាក់រួមទាំងស្រ្តីមានផ្ទៃពោះ ដើម្បីតែកេងចំណេញនយោបាយផ្ដោតខ្លួនលោកហ៊ុនសែនហាក់មិនខ្វល់អំពីសវត្ថភាពរបស់គណៈកម្មការនីដែលមានផ្ទៃពោះទាំងនោះឡើយខ្លែងក្នុងពិធីជួបជាមួយគណៈកម្មការនីចិត្ត20000អ្នក19.0535 ក្នុងនោះមានទាំងកម្មការនីមានផ្ទៃពុះ593អ្នកនៅខេត្តកំពង់ស្ពឺនៅថ្ងៃទី27មីធូណាលោកហ៊ុនសែនប្រកាសថាមានកម្មការនីមួយចំនួនបានសម្រារកូនក្នុងពេលមកចូលរួមពិធីសំណេះសម្ណាជាមួយលោកក្នុងនោះមានកម្មការនីម្នាក់នៅខេត្តស្វាយរៀងសម្រារកូនបានជោគជ័យប៉ុន្តែមានកម្មការនីផ្សេងទៀតនៅខេត្តកំពង់ឆ្នាំងសម្រារកូនមិនបានជោគជ័យនោះទេ លោកហ៊ុនសែនប្រហែលជាខ្ញុំត្រូវមើលថៃក្មេងដែលវាកើតចំថ្ងៃដែលយើងទៅដល់ខំសួរឪពុកដែលเติบតាក់តងបានតាមទូរស័ព្ទម៉េចបានកូនឯងអត់ដឹងខ្លួនអីទេ ថាអត់ដឹងផងប្ដីទៅធ្វើការផ្សេងទៅប្រពន្ធជីឡានទៅដើម្បីជួបស្រាប់តែម៉ោង5មួយព្រឹកបានកូនមួយឲ្យឪពុកมันទាំងដឹងផងអ៊ីចឹងទេយើងក៏ត្រូវទៅទទួលប៉ុន្តែសោកស្ដាយរឿងកំពុងឆ្នាំដោយសារក្មេងអត់គ្រប់គីឡូអ៊ីចឹងក៏ស្លាប់ទាំងពីរទៅជាអកុសលហើយថ្ងៃនេះសង្ឃឹមថាអត់មានអ្នកណាកើតថ្ងៃនេះទេប៉ុន្តែបើមានអ្នកកើតចំថ្ងៃនេះទៀតគឺយកទៅជួយចិញ្ចឹមទៀតយើងដោះស្រាយ គណៈកម្មការមួយចំនួនឲ្យវិស ્યુ អាស៊ីសេរីដឹងថាមន្ត្រីរបស់លោកហ៊ុនសែនបានដាក់សម្ពាធថៃកែរងចៈឲ្យប្រមូលគណៈកម្មការទៅចូលរួមពិធីខុសនីយោបាយរបស់លោកហ៊ុនសែនពួកគេបានបញ្ជាក់ថារដ្ឋបាលរងចៈគម្រិតឲ្យគណៈកម្មការទាំងអស់ថាត្រូវតែទៅចូលរួមបាល់ពុំនោះទេនឹងកាត់ប្រាក់ខែឬឈៀនដល់ការបណ្តិញចែងពីការងារបើទោះបីជាគណៈកម្មការឈឺមានផ្ទៃពោះក៏រដ្ឋបាលរងចៈដម្រូវឲ្យមានលិខិតបញ្ជាក់ពីគ្រូពេទ្យដែរ កម្មការនីមួយៗសម្មិនបញ្ចេញឈ្មោះលើកឡើងថាកម្មគកដែលមានផ្ទៃពោះអាចប្រឈមគ្រោះថ្នាក់ទាំងម្ដាយនិងកូនក្នុងផ្ទៃដោយសារពួកគាត់ត្រូវងើបទៅទទួលលោកហ៊ុនសែនតាំងពីព្រឹកប្រលឹមនិងអង្គុយជាច្រើនម៉ោងក្រោមអាកាសធាតក្តៅស្អុះស្អាតនិងមិនអាចដាលចុះឡើងឬទៅបន្តុបទឹកដោយងីឡាយលើកពីនេះប្រសិនបើពួកគាត់មានគ្រោះថ្នាក់ឬកើតកូននៅទីនោះអាចពិបាកនិងយឺតយ៉ាវក្នុងការបញ្ជូនទៅសង្គ្រោះនៅមន្ទីពេទ្យទោះជាយ៉ាងណាក្តីកម្មការនីយរូបនេះ យល់ថាស្ត្រីមានផ្ទៃពោះខ្លះអាចពួកគាត់ចង់ទៅដល់ខ្លួនឯងដោយសារលោកហ៊ុនសែនផ្ដល់លុយ200ដុល្លារជាការលើកទឹកចិត្តពេលខ្លះមនុស្សច្រើនទៅវាហប់រងសម្ពីតដោយថាអត់សូវស្រួលខ្លួនវិញមុខសម្រាប់អ្នកពោះធំហើយអង្គយុរងចាំយូរព្រោះមានគ្រោះថ្នាក់ដែរសម្រាប់គាត់អ្នកពោះធំដូចនេះ លោកគួរឲ្យអ្នកពោះធំទៅទេបើសិនជាសម្រាលដោយសម្រាលដោយអីមិនថាទេព្រោះ200ដុល្លារវាគួរសំដាយប៉ុន្តែបើសម្រាលអញ្ចឹងវាដូចជាអភ័ព្វពេកឲ្យប្រជុំមុខនឹងគ្រូធ្នាក់មន្ត្រីសាស្ត្រាចារ្យនិងកម្មកោយោធាប្រសិនបើលោកហ៊ុនសែនមានចិត្តចង់ជួយកម្មកោពិតប្រកາດនោះ មិនបាច់ចំណាយពេលទៅជួបគណៈកម្មការស្ទើររាល់ថ្ងៃក៏បានដែរព្រោះលោកនិងក្រសួងការងារបានដឹងអំពីបញ្ហាប្រឈមរបស់គណៈកម្មការរួចទៅហើយបញ្ហាដែលគណៈកម្មការចង់ឲ្យដោះស្រាយនោះគឺការដំឡើងប្រាក់ឈ្នួលឲ្យបានខ្ពស់ជាងបច្ចុប្បន្នគ្រប់សិទ្ធិគណៈកម្មការនិងសហជីពនៅកណ្តាលការងារលក្ខ័ណ្ឌការងារល្អបញ្ឈប់ការបណ្តឹងគណៈកម្មការដែលចង់ក្រងសហជីពនិងស្ត្រីមានផ្ទៃពោះគ្រប់មោងការងារទៅតាមច្បាប់មានពេល សម្រាប់ថ្ងៃបុនទៀនរៀបចំឲ្យគណៈកម្មការទទួលបានសេវាថែទាំសុខភាពនិងប្រព័ន្ធសន្តិសុខសង្គមឲ្យបានល្អត្រឹមត្រូវជាដើមលើសពីនេះប្រធាភិបាលត្រូវដោះស្រាយបញ្ហារំលោភសិទ្ធិមនុស្សនិងបញ្ហាប្រជាធិបតេយ្យដើម្បីរក្សាប្រព័ន្ធអនុគ្រោះពាណិជ្ជកម្មអីបារបស់សហភាពអឺរ៉ុបដែលមានប្រយោជន៍ធំធេងសម្រាប់គណៈកម្មការប្រសិនបាលលោកហ៊ុនសែនមិនដោះស្រាយបញ្ហាទាំងនេះទេមន្ត្រីសាជីវកម្មនិងគណៈកម្មការយោធាជំនួយរបស់លោកហ៊ុនសែនជាមួយគណៈកម្មការនេះ គ្រាន់តែធ្វើឲ្យល្អមើលតែมันល្អស៊ីឡាយឬគ្មានរាយោចដុំកំពួនសម្រាប់កម្មកកឡាយកម្មវិធីថ្មីមួយទៀតគឺសង្គម Civil ស្នើកម្ពុជានិងអ៊ីតាលីបញ្ឈប់ការស្មុំកូនជាបន្តបន្ទានដើម្បីបញ្ជាការរំលោភសិទ្ធិកុមារ អង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិចំនួន4ស្ថាប័នបានរួមគ្នាចេញសេចក្តីថ្លែងការណ៍មួយស្នើសុំឲ្យរដ្ឋាភិបាលកម្ពុជានិងប្រទេសអ៊ីតាលីបញ្ឈប់ជាបន្តក្នុងការដំណើរការនីតិវិធីស្មុំកូនពីប្រទេសកម្ពុជាមន្ត្រីអង្គការសង្គមស៊ីវិលលើកឡើងថាការស្នើសុំនេះគឺដើម្បីបញ្ជះការរំលោភបំពានសិទ្ធិកុមារតាមរយៈការស្មុំកូនឆ្លងប្រទេសដោយដែលធ្លាប់កើតមានកន្លងមក អង្គការការពីសិទ្ធិមនុស្សលីកាដូលីកេតហូមជ្ឈមណ្ឌលការពីសិទ្ធិមនុស្សសមាគមការពីសិទ្ធិមនុស្សអាចហកអាចហករួមជាមួយអង្គការបរទេសឈ្មោះថាសំឡេងការស្មុំកូនអន្តរជាតិ Intercountry Adoptive Voices បានចេញសេចក្តីថ្លែងការណ៍រួមគ្នាមួយកាលពីថ្ងៃទី28ខែមិថុនាស្នើសុំឲ្យរដ្ឋាភិបាលកម្ពុជានិងប្រទេសអ៊ីតាលីបញ្ឈប់ជីវន្ទានក្នុងការបើកដំណើរឡើងវិញលើនីតិវិធីស្មុំកូនពីកម្ពុជាទៅអ៊ីតាលី ក្រុមអង្គការទាំងនេះលើកឡើងក្នុងសិក្តីថ្លែងការថារដ្ឋាភិបាលកម្ពុជាគូបំពេញទូនីតិលើកកំពស់ការថែទាំសុខុមាលភាពកុមារឲ្យទទួលបានការលូតលាស់ប្រកបដោយគុណភាពនៅក្នុងប្រទេសជាជាងផ្ដល់ការអនុញ្ញាតឲ្យមានការស្មុំកូនទៅប្រទេសក្រៅដែលធ្វើឲ្យកុមារត្រូវបានគេស្មុំត្រូវរងការរំលោភបំពានសិទ្ធិនិងបាត់បង់ដំណាក់ទំនងគ្រួសាររបស់ខ្លួនអង្គការសង្គមស៊ីវិលបន្តថា បាទបីជាមានច្បាប់និងកូននយោបាយថ្មីដើម្បីធានាអំពីការស្មមកូនដោយសមត្ថភាពក្តីប៉ុន្តែនីតិវិធីទាំងនោះនៅតែមិនអាចលុបបំបាត់បញ្ហាខ្លៃបន្លំឯកសារបដូរឈ្មោះថ្ងៃខែកំណើតកូមានិងអង្គើពុករលួយក្នុងដំណើរការស្មមកូនបានឡើយ ក្រោយពីមានសេចក្តីរីការជាច្រើនពីអំពើខុសក្រមសិលធម៌និងរំលោភច្បាប់ស្តីពីការស្មុំកូនរដ្ឋាភិបាលកម្ពុជានិងប្រទេសជាច្រើនបានហាមឃាត់ការស្មុំកូនឆ្លងប្រទេសក្នុងឆ្នាំ2009ប៉ុន្តែនៅក្នុងខែឧសភាកន្លងទៅកម្ពុជានិងអ៊ីតាលីបានចាប់ផ្ដើមបោះជំហានទៅរកការបើកឲ្យមានការស្មុំកូនពីកម្ពុជាឡើងវិញដោយគណៈកម្មការស្មុំកូនអន្តរជាតិអ៊ីតាលីបានបញ្ញាញថា អានញ្ញ <Luis> ាតឲទូលគੰដាស្មុំកូនអន្តរប្រទេសនៃក្រសួងសង្គមកិច្ចកម្ពុជាបានអនុញ្ញាតឲ្យភ្នាក់ងារស្មុំកូនអ៊ីតាលីចំនួន3ដំណើរការក្នុងប្រទេសកម្ពុជានឹងភ្នាក់ងារស្មុំកូនអ៊ីតាលីចំនួន3ទៀតកំពុងរងចាំទទួលបានការអនុញ្ញាតដំណើរការបន្តបន្ថែមពីនេះគណៈកម្មការស្មុំកូនអន្តរប្រទេសអ៊ីតាលីបានលើកឡើងថានីតិវិធីស្មុំកូនចំនួន9នាក់កំពុងរងចាំការសម្ច្រេច របាយការណ៍ការអង្គការការពីសិទ្ធិមនុស្សលីកាដូលីខេតហូឆ្នាំ2018បង្ហាញថាចាប់ពីខវត្តឆ្នាំ1980រហូតដល់ឆ្នាំ2009កូមាកម្ពុជាជាច្រើនពាន់អ្នកត្រូវបានគេសុំយកទៅចិញ្ចឹមនៅក្រៅប្រទេសទោះជាយ៉ាងណាកូមាទាំងនោះជាច្រើនអ្នកមិនមែនជាកូមាគំព្រៀននោះឡើយដោយពួកគេត្រូវបានឪពុកម្តាយយកទៅដាក់នៅមណ្ឌលកូមាគំព្រៀនដោយសារតែកត្តាជីវភាពក្រីក្រ Virtual AC Series មិនអាចតកតងแนะនាំពាកក្រសួងសង្គមកិច្ចលោកតូចចាន់នីនឹងแนะនាំពាកគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកកតាអូនដើម្បីបោស្រាយជុំវិញរឿងនេះបានទេនៅថ្ងៃទី29ខែមីធូណាទោះជាយ៉ាងណាលោកតូចចាន់នីបានឆ្លើយតបផ្សាយព័ត៌មានកម្ពុជា Cambodia ថារដ្ឋាភិបាលកម្ពុជាបើកឲ្យដំណើរការស្មុំកូនឆ្លងប្រទេសឡើងវិញដោយសារតែកម្ពុជាបានធ្វើសេចក្តីព្រៀងច្បាប់ដែលមានការគំពីគ្រុបគ្រាន់ពេលបញ្ជូនកុមារទៅបរទេសលោកបញ្ជាក់ថាកម្ពុជាបានផ្អាកដំណើរការស្មុំកូនដោយសារតែមិនទាន់មានច្បាប់ស្មុំកូនប្រកបដោយប្រសិទ្ធភាពជំនាញរឿងនេះនាយកទទួលបន្ទុកកិច្ចការទូតទៅនៃអង្គការឆ្លុំមើលសិទ្ធិមនុស្សលីកាដូលោកអំសំអាតមានប្រសាសន៍ថា ម <mul> si ូលហេតុដែលក្រុមអង្គការសង្គមស៊ីវិលស្នើសុំឲ្យរដ្ឋាភិបាលបញ្ចុះការអនុញ្ញាតឲ្យមាននីតិវិធីស្មុំកូនឡើងវិញគឺដើម្បីធានាគុំឲ្យមានការរំលោភសិទ្ធិកុមារតាមរយៈការស្មុំកូនអន្តរប្រទេសឡើងវិញលោកបានបន្ថែមថាដោយសារអំពើពុករលួយនៃការអនុវត្តច្បាប់នៅកម្ពុជានៅតែមានភាពទុំផ្សាយដូចនេះបើទោះបីជាមាននីតិវិធីថ្មីដើម្បីធានាការស្មុំកូនដោយស្វត្ថិភាពក៏តែក៏ រំអងអង្គការសង្គមស៊ីវិលនៅតែប្រួយបារម្ភចំពោះការคลាយបន្លំឯកសារក្នុងដំណើរការស្មុំកូន។លោកអឹមសម្អាតយើងមិនចង់ឃើញវិកលថាពិបាលឬក៏អាញាធោយើងបាត់ឡាំងវិញទាំងប្រធិយប្រធានលើការស្មុំកូនអន្តរប្រទេសនេះទេគឺយើងចង់ឲ្យមានការធ្វើឲ្យប្រាក់និងការកែលម្អឡាងវិញទៅលើប្រព័ន្ធនៃកិច្ចការពីកុមារតាក់ទងនឹងការស្មុំកូនអន្តរប្រទេសនេះ។ ដើម្បីជាការលើកកំពស់ទៅលើសិទ្ធិគុមារនិងកិច្ចការពីគុមារឲ្យបានគ្រប់គ្រាន់គុំឲ្យដោយពេកន្លងមកវិຊូអាស៊ីសេរីមិនអាចសុំការបកស្រាយអំពីបញ្ហានេះពីអគ្គុងសូលអ៊ីតាលីប្រចាំប្រទេសកម្ពុជាបាននៅឡើយទេគិតត្រឹមថ្ងៃទី25ខែមិថុនាអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិលើកឡើងថារដ្ឋាភិបាលកម្ពុជាមិនត្រូវអនុញ្ញាតឲ្យមានការស្មុំកូនអន្តរប្រទេសឡើងវិញទេ ដើម្បីបញ្ជ ih ការរំលោភសិទ្ធិកុមារនិងការរស់នៅ cleat ឆ្ងាយពីគ្រោះសាកំណើតក្រមអង្គការសង្គម civil ជំរុញឲរដ្ឋាភិបាលលើកកម្ពស់ការថែទាំនិងផ្តល់ការអប់រំទៅដល់កុមារតាមគ្រួសារនិងសហគមន៍ជាជាងអនុញ្ញាតឲកុមារទៅរស់នៅជាមួយឪពុកម្តាយថ្មីនិងគ្មានវិធីនានាតាមដានដោយប្រសិទ្ធភាពសូម compleet ជួយ subscribe channel youtube នេះមួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗ ស <Gãi> ូមគោរពអគុណអស់លោកលោកស្រីដែលបានតាមដាននៅព័រមីនថ្មីពី Channel YouTube យើងខ្ញុំសូមមានសេចក្តីសុកគ្រប់ក្រំក្រូសានិងមានសុវត្ថិភាពក្នុងការបើកបងផងដែរសូមអគុណច្រើន